ឧបនាយករដ្ឋមន្ត្រីអូនពាន់មនីរតកោតសរសើរពន្ធដារចំពោះសមិទ្ធផលប្រមូលចំណូលសម្រាប់បានជាប្រវត្តិសាស្ត្រជាបន្តបន្ទាប់ពិសេសចំណូលឆ្នាំ2019 73,000 លានដុល្លារផ្ដល់មោទនភាពជូនរាជរដ្ឋាភិបាលអគ្គបណ្ឌិតសភាចារអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានថ្លែងនៅការវិដំឡៃខ្ពស់ថ្លែងកោតសរសើរនិងផ្ដល់មូលវាចាថ្លែងថាចំពោះសមិទ្ធផលសម្រេចបានរបស់អគ្គនាយកដ្ឋានពន្ធដារក្នុងនាមជាស្ថាប័នប្រមូលចំណូលសម្រេចបានលទ្ធផលជាប្រវត្តិសាស្ត្រជាបន្តបន្ទាប់ហើយជាពិសេសសម្រាប់ឆ្នាំ2019ដែលផ្ដល់មោទនភាពចំពោះរាជរដ្ឋាភិបាលនិងចំពោះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅឆ្នាំ2019ចំណូលពន្ធអាករដែលអគ្គនាយកដ្ឋានពន្ធដារប្រមូលបានតាមប្រព័ន្ធគ្រប់គ្រងទិន្នន័យចំណូលអនឡាញមានចំនួន 11,277 កណ្ដាក់សញ្ញា 32 បលៀនរៀលប្រមាណ 2,819 កណ្ដាក់សញ្ញា 33 លានដុល្លារធៀបនឹងផែនការប្រចាំឆ្នាំ2019ឃើញថាលទ្ធផលទទួលបានលើសផែនការប្រមាណ 23 កណ្ដាក់សញ្ញា 20% ត្រូវជាប្រមាណ 2,123 កណ្ដាក់សញ្ញា 69 បលៀនរៀលស្មើនឹងប្រមាណ530កណ្ដាក់សញ្ញា92លានដុល្លារអាមេរិកប្រៀបធៀបនឹងរយៈពេលដូចគ្នានៃឆ្នាំ2018ឃើញថាចំនួនពន្ធអាករសម្រាប់រយៈពេល12ខែឆ្នាំ2019កើនឡើងចំនួន 2,485 កណ្ដាក់សញ្ញា92បលៀនរៀលប្រមាណជាង621កណ្ដាក់សញ្ញា48លានដុល្លារអាមេរិកស្មើនឹង28កណ្ដាក់សញ្ញា 28%ការថ្លែងកោតសរសើររបស់ឧបនាយករដ្ឋមន្ត្រីអូនពាន់មនីរតធ្វើឡើងក្នុងឱកាសដែលឯកឧត្តមអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលប្រមូលចំណូលពន្ធប្រចាំខែធ្នូនិងប្រចាំឆ្នាំ2019ព្រមទាំងទិសដៅសម្រាប់អនុវត្តបន្តរបស់អគ្គនាយកដ្ឋានពន្ធដារនៅថ្ងៃទី21ខែមករាឆ្នាំ2020នៅសាលាជាតិពន្ធដារនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់អគ្គនាយកដ្ឋានពន្ធដារតាមរយៈព័ត៌មានដែលទទួលបាននៅថ្ងៃទី22ខែមករានេះក្នុងឱកាសនោះអគ្គបណ្ឌិតសភាចារអូនពាន់មនីរតបានផ្ដល់អនុសាសន៍ណែនាំឲ្យតាមដាននិងយកចិត្តទុកដាក់ខ្ពស់ចំពោះហានិភ័យនៃម៉ាក្រូសេដ្ឋកិច្ចសកលនិងក្នុងតំបន់ក្នុងកាលៈទេសៈដែលស្ថានភាពនៃការប្រកួតប្រជែងនៃពាណិជ្ជកម្មអន្តរជាតិនិងបំរែបំរួលនៃភូមិសាស្ត្រនយោបាយផងដែរព្រមទាំងត្រូវកត់គូទាំងទិដ្ឋភាព 1. ការបង្កើនប្រសិទ្ធភាពនៃការគ្រប់គ្រងប្រមូលចំណូលពន្ធនិង 2. វិធានការជំរុញកំណើនសេដ្ឋកិច្ចនិងលើកកម្ពស់សកម្មភាពសេដ្ឋកិច្ចក្នុងស្រុកដែលផ្ដល់នូវស្ថានភាពអំណោយផលនិងទាក់ទាញការវិនិយោគឯឧត្តមគង់វិបុលប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបានបញ្ជាក់ឲ្យដឹងថាលទ្ធផលនៃការគ្រប់គ្រងប្រមូលចំណូលសម្រាប់ឆ្នាំ2019គឺពិតជាឆ្លុះបញ្ចាំងនិងមិនអាចកាត់ផ្ដាច់បានពីគុណតម្លៃនៃសន្តិភាពជាកត្តាចម្បងញ៉ាំងឲ្យមានការវិនិយោគនិងកំណើនសេដ្ឋកិច្ចជាតិជាបន្តបន្ទាប់ដែលជាសមិទ្ធផលមិនអាចកាត់ថ្លៃបានក្រោមការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងរបស់អគ្គបណ្ឌិតសភាចារអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអគ្គនាយកបានអរគុណចំពោះសន្តិភាពស្ថិរភាពនយោបាយដែលជួយសម្រេចនូវសមិទ្ធផលដ៏ថ្លៃថ្លាក្នុងឆ្នាំ2019គឺឆ្លុះបញ្ចាំងអំពីជោគជ័យនៃការអនុវត្តយុទ្ធសាស្ត្រគាកោចំណូល 2019-2020 ដែលជានវានុវត្តន៍ប្រកបដោយនិរន្តរភាពនៃការបន្តអនុវត្តប្រកបដោយភាពជោគជ័យនៅកិច្ចកំណែទម្រង់គោលនយោបាយរដ្ឋបាលសារពើពន្ធនិងទំនើបកម្មពន្ធដារស្របតាមយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4កម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈ
ឯកឧត្តមគង់វិបុលបានបន្ថែមថាក្នុងឆ្នាំ2019អគ្គនាយកដ្ឋានពន្ធដារបានដាក់ឲ្យអនុវត្តនៅប្រព័ន្ធអនឡាញសម្រាប់ការស្នើសុំការបង្វិលសងនិងការប្រប្រាស់អនធានអាករលើតម្លៃបន្ថែមតាមប្រព័ន្ធអនឡាញសម្រាប់គ្រប់គ្រងអាករលើតម្លៃបន្ថែមរបស់អគ្គនាយកដ្ឋានពន្ធដារបានបង្កើនប្រសិទ្ធភាពនៃការគ្រប់គ្រងប្រមូលអាករលើតម្លៃបន្ថែមនិងទប់ស្កាត់ការគេចវេះគេចបន្លំប្រាក់ពន្ធដែលជាលទ្ធផលក្នុងរយៈពេល12ខែឆ្នាំ2019ចំនួនអាករលើតម្លៃបន្ថែមកើនឡើង 31.5% ប្រៀបធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2018ហើយតាមរយៈវិធានការ EVAT រួមជាមួយវិធានការពន្ធដារសំខាន់ៗផ្សេងទៀតបានជំរុញកំណើនពន្ធលើប្រាក់ចំណូលប្រមាណ 28.47%អាករពិសេស 30.72% ពន្ធប្រថាប់ត្រា 43.73% ពន្ធលើប្រាក់បៀវត្ស 18.21% និងពន្ធលើឈ្នួលដីនិងផ្ទះ 68.20% ប្រៀបធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2018ក្នុងកិច្ចប្រជុំនោះដែរអគ្គបណ្ឌិតសភាចាអូនពាន់មូនីរតនិងឯកឧត្តមគង់វិបុលក៏បានវិដំឡៃខ្ពស់និងថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំនិងមន្ត្រីរាជការពន្ធដារគ្រប់ជាន់ថ្នាក់នៅតាមអង្គភាពក្រមអវ៉ាតអគ្គនាយកដ្ឋានពន្ធដារដែលបាននិងកំពុងចូលរួមយ៉ាងសកម្មក្នុងការខិតខំប្រឹងប្រែងប្រមូលចំណូលដែលទទួលបានលទ្ធផលយ៉ាងល្អប្រសើរ